អ៊ំចូលបងមកចូលបង អាអា នេះមកណាលុយកូនមកឲ្យមកម៉ែម៉ែយកទៅទិញម្ហូបញ៉ាំកូន ម៉ែខ្ញុំឲ្យយកលុយឲ្យម៉ែវិញខ្ញុំធ្វើវាឲ្យលុយឈឺបាត់ហើយម៉ែ បាត់បាត់ទៅបាច់ស៊ីបាយស៊ីអីទេ គាត់នេះមកវាឲ្យខ្ញុំទេ កូនអ៊ំឲ្យ អាណាទៅដឹងអឺខត់ចង់ មើលតាមិននេះមកវិញពុកថាមួយមកវិញយកកម្លាំងទិញ សង្ស័យមកមិនទាន់មកពីដើរលេងទេដឹងឪវា អាប្រហែលយ៉ាងយ៉ាងម៉ែវា អឺ ពុកម៉ែ អូណមកហើយអើហើយនៅឈរគិតអីនោះកូនមិនកុំចូលផ្ទះមក អើព្រោះកូនឯងដើរដើរដល់កូនម៉ោង11ហើយពុកមកមិនមកដែរអើហើយមកអង្គុយក្បែរពុកមកកូនវាធ្វើមុខភ័យភ័យចឹងមិនដែរមកអេនឹកសងងហើយបើនេះរួចអាម៉េចធ្វើញញញភ័យភ័យមានរឿងអីហ្នឹងហ៎ អុយមកពីដើរលេងធ្វើភ័យភ័យហើយពីណាគេធ្វើបាបអីកូន អើបើមិញនេះភ័យបែកញើសស្រានេះមកវាអាអូនកាត់អីនេះ កូនឯងខ្យល់ទេហ៎កូនមិនស្រួលខ្លួនហ៎កូនហ៎ អត់អីពុកអត់អីម៉ែ ហេខ្លួនតិចស្រែបហ្នឹងមកវាដូចគ្មានកាត់អីនេះរួចបែកញើសជង អត់អីពុកមានបាយ អឺកូនក្លៀនបាយចាស់ហ្នឹងណាទៅទិញម្ហូបណាខ្ញុំដាក់ដាំបាយ អើអើអញ្ចឹងក៏បានដែរមកវាណា ចា អើព្រោះឲ្យខ្ញុំទិញម្ហូបឯណាលុយលុយខ្ញុំឲ្យម៉ែវាកាន់អស់ហើយមកឲ្យខ្ញុំទិញម្ហូបឲ្យលុយមក អើមែនអូលុយនៅក្រោមពុកអញទៅឡើងយកផ្លែមកតា លុយក្រោមពុកឯណាទៀតហើយម៉ែវាអញឲ្យអានេះមិត្តយកទៅចាយព្រឹកមិញនៅកូននៅលើពុកណាទៀត អើភ្លេចយ៉ាងចឹងនេះមកណាលុយកូនមកឲ្យមកម៉ែម៉ែយកទៅទិញម្ហូបញ៉ាំកូន គឺ គឺថៃកូនថៃ ខ្ញុំធ្វើវាឲ្យលុយឈឺបាត់ហើយម៉ែ អឺ អើអញ្ចឹងបាទកូននឹងបែកញើសស្រាក់ម៉ែវាធ្វើខ្លាចខ្លាចធ្វើភ័យភ័យវាអញ្ចឹងសោះ ហើយជួយណាកូនកូនឯងដើររកអត់ឃើញទេអា បើបើម៉ែខ្ញុំរត់ឃើញហង មើលកូនឯងប្រាប់ពុកឲ្យត្រង់មើលលុយកូនឯងយកទៅណាពុកអត់ជឿថាបាត់ទេ អើយលុយប៉ុណ្ណឹងចង់បើកូនថាបាត់បាត់ហើយឯងមិនបាច់ចាំសួរដេញដោលកូនធ្វើអីទេនាំតែកូនភ័យ ម៉ែវាអញខុសរបៀបទៀតណាខ្ញុំអត់ដឹងចរិតកូនយើងច្បាស់ហើយថាវាអាម៉េចម៉ែវាអញលុយ50000ណាមិនមែនតិចទេបាត់បាត់ហើយបាច់ស៊ីបាយស៊ីអីទេថ្ងៃហ្នឹងដេកអត់ទាំងអស់គ្នាហ្មងហើយ អេកុំដល់ថ្នាក់នោះពេកឯងចាំខ្ញុំយកលុយទៅឲ្យទិញម្ហូបហូបទិញហូបស៊ីអត់បាយមិនងាប់កូនណាគ្រាន់តែលុយប៉ុណ្ណឹងសោះចាំតែអត់បាយឲ្យកូនមិនដាច់ពោះអី អាអាហុយលុយទុកអញ្ចឹងហើយលុយក្រាចនាងហ្មងនោះទុកនោះ អីកន្លែងណាដែលគ្រោះថ្នាក់កន្លែងនេះគឺមានសុវត្ថិភាពឯង អាអញ្ចឹងកូនអញ្ចឹងទៅខ្ញុំនិយាយអីក៏មិនដែរឈ្នះម៉ែវាអញដែរ អឺតែយកលុយទិញហូបមកកូនមួយទឹកមួយផុកម៉ែស្ដាំបាយស៊ី អើយអាណាអារម្មណ៍ហុយទៅណាមកណានេះមិនដែលឃើញមកផ្ទះគ្នាយូរនេះ អូយចែអើយមួយថ្ងៃមួយថ្ងៃនេះរវល់តែកូនរវល់តែប្តីនឹងដែលទៅណារួច ហ្នឹងហើយចែឃ្លាតថ្ងៃហ្នឹងថ្ងៃអាទិត្យបានមកជួបយាយឯងហ្នឹងចែ ម៉ែម៉ែយើងយកនំមកផ្ញើ បាននំមកពីណាហ្នឹងកូនបានលុយណាទិញហ្នឹងកូន ម៉ែឥឡូវកុំអាសួរហូបនំនេះសិនណា លុយពីណាមកទិញនំហ្នឹងកូន អានេះមកឲ្យលុយខ្ញុំ ហើយមិនបានវាឲ្យលុយយ៉ាងកូននឹងនឹងទៅត្រូវជាមួយកូនមីខ្នាទៀតហ្នឹងហ្នឹង តែវាតខ្ញុំត្រូវគ្នាវិញដល់វាឲ្យលុយខ្ញុំដល់2ម៉ែខ្ញុំម៉ែលុយតែម៉ែលុយសល់ ទេកូនអត់ធ្វើយ៉ាងទេយកយកលុយហ្នឹងទៅឲ្យគេវិញណាណាយកយកលុយម៉ែប្រគ្រប់ឲ្យគេវិញកូន តែវាឲ្យខ្ញុំហ្នឹងម៉ែ ទេតែវាឲ្យវាឲ្យតែម៉ែមិនចង់ឲ្យវាត្រូវវាវិញអានិមិត្តហ្នឹងខូចណា នេះចែបើសិននឹងគ្នាឲ្យហើយយករបងទៅទៅឲ្យគ្នាវិញទៅអីទៀត អូយមីកូនណាខ្ញុំមិនចង់ឲ្យចាយទេលុយមីសាត់ហ្នឹងម៉ែណាកូនយកទៅសងវាវិញឲ្យលុយហ្នឹងម៉ែយកលុយ2ម៉ឺនហ្នឹងតាកូនទៅសងមីសាត់ហ្នឹងវិញកុំចាយលុយវាណាយកលុយ2ម៉ឺន អូយចែចែកុំយកទៅលុយក្មេងៗវាឲ្យគ្នាវាចែឯងយកទៅ ណែណែមីកូនលោទៅពីលួចលុយម៉ែវាយកមកឲ្យទៅវាមករឿងទៀតមីសាត់នោះមិនបានទេណាខ្ញុំប្រាប់ហ្នឹងមីកូនណាអន្សល់មិញណាកូនវាធាក់កូនខ្ញុំឡើងខិចចកេះហើយវាមកជេរខ្ញុំញ៉ែតញ៉ែតដល់មកទាំងមីសាត់ហ្នឹងមិនបានទេណា ត្រូវហើយមិនសល់មិញនេះអញ្ចឹងបានអូននេះនិយាយខ្ញុំមែនណាចែ មែនហ្នឹងហើយមីកូនអើយគេឆក់កូនណាត់តណៃមកដល់រឿងខ្ញុំដល់មុខផ្ទះហ្មង ចំណាងស្លូតណាចែពីមុនខ្ញុំស្ដីឲ្យញាក់ញាក់ដល់ផ្ទះហ្នឹងណា គ្មានតោខ្ញុំទេតែឥឡូវខ្ញុំលែងហ៊ានទៅហើយចែអើយ ហើយថៃបានហ៊ានតើ ខ្លាចគេជេរបចោហ៎ អូខ្ញុំខ្លាចគេជេរបចោដែរចឹង ហ្នឹងហើយបើលើចំណាគាត់ប្រែហើយ គិតទៅមនុស្សមិនដែលមានកូនណាបានកូនមកស្រឡាញ់កូនជ្រុលគ្មានត្រូវអាណាទេក្បែរខាងនោះ អូចែខ្ញុំលើផ្ទះសិនហើយ ចែអញ្ចឹងខ្ញុំក៏ទៅដែរណាចែខ្ញុំទៅដាំបាយ ចាចាចា អឺអឺមកតាអ៊ំចូលអ៊ំមកចូលអ៊ំ អាអា អ៊ំទៅណាវិញ អូអ៊ំទៅហើមហូបហូបបាយណាហេអានេះគ្រាន់បើឃើញចាស់ទុំចេះសួរនាំឯងហៅអ៊ំឈប់មានការអីនោះអ៊ំបញ្ញាប់ផងនេះ ម៉ែខ្ញុំឲ្យយកលុយឲ្យម៉ែវិញ ហុយលុយអីគេអាម៉ែឯងជាពាក់ប្រពន្ធអ៊ំមែនបើម៉ែឯងជាពាក់ប្រពន្ធអ៊ំនិយាយទៅសងប្រពន្ធអ៊ំទៅព្រោះអីអ៊ំមិនដឹងទេនិយាយទៅឲ្យគេមិនគេដឹង យកឲ្យមិនតិចក៏មិនទេអត់ដឹងដែរព្រោះអានេះមកវាឲ្យខ្ញុំទេ កូនអ៊ំឲ្យព្រោះវាឲ្យអាវ៉ាអីម៉ានអាវ៉ា អូវាឲ្យ20000អ៊ំ ហេវាបានលុយមកពីណាក៏ដើរចែកគេចាយអាអ៊ំសួរអាវ៉ាឯងមួយមើលពេលវាឲ្យនឹងក្រាស់ប្រមាណ អូពេលហ្នឹងខ្ញុំឃើញវាកាន់ក្រាប50000អ៊ំឲ្យវាសុំខ្ញុំត្រូវគ្នាវិញវាអស់លុយវាឲ្យខ្ញុំអ៊ំយកវិញអ៊ំ រួចកូនអ៊ំឲ្យទេបានមិនយកចាយ ម៉ែខ្ញុំមកឲ្យយកផងអ៊ំនេះអ៊ំយកទៅអ៊ំ អាអញ្ចឹងអ៊ំអរគុណណាស់ក្មួយ បាទអ៊ំអញ្ចឹងខ្ញុំទៅវិញណាអ៊ំ អាអាអ៊ំអរគុណណាស់តើចុះក្មួយអានេះឲ្យតែអាផានិតតែ20000ទេអញ្ចឹងមានតែវាចាយអស់30000អូដូចអញសង្ស័យមែនថាលុយហ្នឹងមិនមែនបាត់ទេហើយជំរឿដល់ផ្ទះហ្នឹងចេះបោកមកពីណាជំរឿដល់ផ្ទះហូបក៏លែងទីឯងស៊ីដែរវាយឯងចេញម្ដងកុំឲ្យធ្លាប់ថ្ងៃក្រោយ ពុំវិញទេពុំ អូយពូអូយ ឯងក៏អាច ពូពូ ហេបើយ៉ាងម៉េចឲ្យវាយកូនហ៎ឲ្យតែលុយទៅទិញមកហូបទិញមក